ដំណើរឆ្ពោះទៅកាន់ចំការធុរ៉ែននៅភូមិក្រសាំងឃុំទឹកជ្រៅស្រុកដំបែខេត្តត្បូងឃ្មុំបាទឥឡូវនេះយើងមកដល់ចំការធុរ៉ែនរបស់លោកពូជ្រាយហើយគឺស្ថិតនៅភូមិស្រមប៉ុន្តែយើងបានទៅហួសនឹងបន្តិចដើម្បីទៅចំការធុរ៉ែនមួយកន្លែងទៀតដែលមានទំហំផ្ទៃដីរហូតទៅដល់50ហិកតាឯណោះឥឡូវយើងចេញដំណើរជិតដល់ហើយបាទហើយការធ្វើដំណើរនេះទៀតសោតយើងឆ្លងកាត់ចំការកស៊ូបាទរបស់ប្រជាកសិករយើងដែលស្ថិតនៅក្នុងភូមិក្រសាំងនិងភូមិសមហើយឥឡូវនេះយើងជិតដល់ហើយឃើញផ្លាកលំហើយបាទបងប្អូននោះក៏លេចមើលទៅខាងមុខបន្តិចយើងឃើញផ្លាកបាទនៅខាងស្ដាំដៃចឹងឃើញថាមានឡានបត់ចូលហើយយើងបត់តាមគេទៅបាទផ្លាកនេះហើយគឺជំការធុរ៉ែនគេដាក់អក្សរថាចំការធុរ៉ែនព្រីមៀមបាទគឺ1868បាទដែលមានទំហំផ្ទៃដីរហូតដល់ទៅ50ហិកតាឥឡូវយើងបត់ឡានទៅហើយបែកខាងស្ដាំដៃឆ្ពោះទៅចូលទៅប្រហែលជា100ម៉ែត្រយើងនឹងដល់ចំការធុរ៉ែនហើយឃើញថាមានចំការធុរ៉ែននេះច្រើនដើមធុរ៉ែនច្រើនមែនតែនបាទនេះយើងមើលទៅពុំសូវឃើញមានផ្លែដោយសារអីគឺគាត់កំពុងតែប្រមូលផលបេះលក់បណ្ដើបាទដែលមានភ្ញៀវទេសចរនៅក្នុងស្រុកផងក៏ដូចជាភ្ញៀវមកពីក្រៅប្រទេសផងមកចូលទិញបាទមានប្រទេសជិតខាងប្រទេសវៀតណាមក៏ដូចជាប្រទេសថៃអីបាទមកប្រមូលទិញលក្ខណៈច្រើនណាបាទក្នុងនោះទៀតសោតក៏គាត់លក់សម្រាប់ប្រជាកសិករយើងឬក៏ភ្ញៀវទេសចរដែលចូលមកកំសាន្តទិញហ្នឹងគឺលក់តាមធម្មតាបាទមិនថា1គីឡូ2គីឡូផ្លែ1ផ្លែ2ឬក៏ច្រើននោះទេតាមតម្រូវការលក់តាមតម្រូវការហើយមើលទៅគឺច្រើនមែនតែនបាទខ្ញុំថតនេះគឺជិះឡានមិនបានទៅថតគីដើមទេដូច្នេះមើលទៅគឺមិនឃើញផ្លែច្បាស់ទេបាទប៉ុន្តែគឺផ្លែច្រើនមែនតែនបាទហើយយើងបើកឡានបណ្ដើរសន្សឹមនឹងឆ្ពោះទៅតូបបាទទៅឃ្លាំងរបស់គាត់បាទហើយលើនេះឃើញថាយើងជិតដល់ហើយអ្នកដែលរួមដំណើរនឹងមានកូនស្រីបាទកូនប្រុសហើយនឹងឪពុកម្ដាយបាទដើម្បីឆ្ពោះទៅទិញត្រែនឥឡូវនេះយើងមកដល់បារងឃ្លាំងដាក់ត្រែនហើយឃើញថាឡានច្រើនភ្ញៀវចូលមកទិញច្រើនគឺភ្ញៀវនៅក្នុងស្រុកបាទមានឡានច្រើនមែនតែនបាទភ្ញៀវចូលមកលេងច្រើនហើយយើងក៏រកកន្លែងចតឡានបន្តិចសិនបាទដើម្បីសម្រួលកន្លែងបាទមុននឹងចូលទៅដល់កន្លែងលក់របស់គាត់បាទអូឡានច្រើនណាស់បងប្អូនអើយបាទឥឡូវនេះឈប់ទៅមុខបន្តិចសិនបាទរកកន្លែងបត់ឡានចតឲ្យបានត្រឹមត្រូវសិនបាទហ្នឹងហើយយើងដាក់កន្លែងនេះចុះបាទដើម្បីកុំឲ្យស្ទះផ្លូវគេបាទបត់ចុះហើយបាទអូខេយើងឃើញថាយើងមកដល់ហើយបាទនេះបាទសិតូចបញ្ញាម៉ាក់យាយតាបាទនោះមានកពុចនោះយើងទៅឆ្ពោះទៅមើលកន្លែងត្រែនដងនោះមានកពុចនោះមនុស្សមកច្រើនមែនតើបងប្អូនអើយបាទអូមកដល់ខាងក្នុងមិនដឹងថាត្រែនច្រើនបាទល្អមែនតែនបាទណែនណាត់តាមតាប់បាទហើយភ្ញៀវក៏មកទិញច្រើនបាទនេះពូកំពុងតែបកកំពុងតែចិត្តហើយបាទហើយមើលយើងក៏លេចមើលអូមានចែសម្បត្តិអ៊ំយាយហិចបាទនឹងហ្នឹងហើយអ្នកសាក់ទីមកប្រហែលអ្នកដែរណាបងប្អូនអើយគោដូចភ្នំសិតតែសេរីពូជមិនផងតែម្ដងបាទច្រើនមែនតែនបាទអូទោះតែម្ដងដល់រដូវកាលប្រមូលផលហើយបងប្អូនបាទ
សូមបញ្ជាក់ឡើងវិញផងដែរថាចំការតូរ៉េននេះស្ថិតនៅក្នុងភូមិក្រសាំងឃុំទឹកជ្រៅស្រុកលំបែខេត្តត្បូងឃ្មុំបាទដែលមានទីដីរហូតទៅដល់50 ហិកតាឯណោះបាទបងប្អូនណាចង់មកទិញចង់មកទេសចរបាទពីព្រោះថាមួយឆ្នាំមានតែម្ដងទេយើងអាចជិះឡានដប់បងប្អូនគ្រូសាពុកម្ដាយមិត្តភ័ក្តិម្រះខ្លើអីមកលេងកំសាន្តទិញហូបបាទជាលក្ខណៈកំសាន្តផងបាទទិញតរ៉េនហូបផងបាទគឺសប្បាយហើយតរ៉េនល្អណាស់បងប្អូនណាបាទទុំអស់ហើយបាទក្នុងនេះគាត់លក់តម្លៃសមរម្យរបស់គាត់ដែរគឺ1គីឡូចាប់ពី13,000ទៅតាមប្រភេទតរ៉េនណា13,000 15,000បាទហើយដោយឡែកពុះយកសាច់ហ្នឹងគឺលក់ត្រឹមតែ1គីឡូ40,000ទេបាទនឹងសម្រាប់បកយកសាច់បាទនេះគាត់កំពុងតែបកដើម្បីភ្ញៀវអូជ្រុះម្ដុំបាត់ហើយបាទឥឡូវនេះខ្ញុំកំពុងតែចាប់ផ្ដិតយករូបថតទុកគ្រុនជាអនុស្សាវរីយ៍បាទនេះកូនបញ្ញាបែកខ្នងសិតូចបាទហ្នឹងហើយអូច្រើនមែនតើបងប្អូនហ្នឹងហើយបាទធានាថារសជាតិផ្អែមឈ្ងុយឆ្ងាញ់តរ៉េនបែបធម្មជាតិបាទតរ៉េនយើងមកទិញដល់ចំការផ្ទាល់ហ្នឹងគឺធានាថាតរ៉េនខ្មែរតែម្ដងអត់មានតរ៉េនយួនអត់មានតរ៉េនថៃអីដឹកនាំចូលទេបាទយើងមកទិញដល់ចំការយើងឃើញអ្នកបេះពិតហើយយើងមកទិញទៅគឺរសជាតិឆ្ងាញ់បាទហូបទៅវាមានរសជាតិឆ្ងាញ់ហើយគឺជាប្រភេទតរ៉េនល្អមិនបានចលក់ថ្នាំឬក៏ចលក់គីមីអីនោះទេបងប្អូនបាទហើយខ្ញុំមកទិញនេះគឺខ្ញុំទិញតែបកទេបាទតរ៉េនបកឥឡូវនេះមិនទាន់បានឲ្យគាត់បកសម្រាប់ខ្លួនឯងទេមកថតវីដេអូលេងសិនទុកគ្រាន់ជាអនុស្សាវរីយ៍បងប្អូនបាទឥឡូវនេះដល់វគ្គដើម្បីបញ្ជាទិញហើយបាទគឺខ្ញុំឲ្យគាត់បក2គីឡូដែរគ្រាន់តែយកទៅហូបបាទអូល្អបងប្អូននេះសាច់ឡើងទលុកឡើងល្មៀតតែម្ដងបាទហើយគ្រប់2គីឡូហើយគាត់កំពុងតែវិចខ្ចប់ថែមបាទឥឡូវនេះគាត់ហ្វ្រីឲ្យមួយបាទហ្វ្រីឲ្យមកក្លែបដែរឲ្យស៊ីតូចញ៉ាំស៊ីតូចញ៉ាំស៊ីតូចគាត់អត់ញ៉ាំទេគាត់ហុចឲ្យប៉ាវិញអូខេចាំមើលខ្ញុំសាកភ្លក់មើលបងប្អូនតើវាមានរសជាតិយ៉ាងណាដែរបងប្អូនដល់ជាតិម៉ែនបងប្អូនអូយឡំផ្អែមល្មុតឈ្ងុយឆ្ងាញ់មែនតែនតែម្ដងបាទជក់ចិត្តណាស់បងប្អូនឆ្ងាញ់ណាស់ផ្អែមជាប់មាត់តែម្ដងបាទអូមិនធម្មតាទេហូបឲ្យអស់ទុកតែគ្រាប់បោះចោលបានហ្នឹងហើយបងប្អូនបាទរីករាយទាំងអស់គ្នាក្នុងចំការតូរ៉េនបាទសប្បាយទិញហូបបាទដូចជាលក្ខណៈដើរកំសាន្តដែរឥឡូវនេះឃើញថាខ្ញុំទិញរួចរាល់ហើយឥឡូវដល់ចិត្តដល់ពេលដល់វេលាដើម្បីត្រឡប់ទៅវិញហើយបងប្អូនហើយថតតរ៉េននេះទុកមើលថ្ងៃក្រោយបងប្អូនអើយមកច្រើនណាស់តរ៉េនក៏ល្អច្រើនមែនតែនតែម្ដងបាទមនុស្សមកពីទីជិតទីឆ្ងាយបាទអ្នកខ្លះស្កាត់មកពីភ្នំពេញនេះក៏មានដែរបាទនេះច្រើនណាស់13000ដាច់បាទឥឡូវខ្ញុំបក2គីឡូដែរនេះបានគ្រប់នៅបងបានគ្រប់នៅនឹង2គីឡូហ្នឹងអានោះហ្វ្រីអូបានហ្វ្រីទៀតហើយវីវ៉ូអូបានអូខេមែនអ្នកលើគាត់ថាហ្វ្រីញ៉ាណាអូញ៉ាបោះហ្វ្រីឆ្ងាញ់ហ៎បាទនេះល្អបងប្អូនបាទ1គីឡូ15,000បាទនេះនាំម៉ែនាំពុកនាំកូនអីមកទិញដែរបាទចាំហូបលើឡានបាទលើយើងបានរបស់ហូបហើយបាទទិញរួចហើយទិញសាច់សុទ្ធតែម្ដងបាទនេះបីថាឆ្កាតរ៉េនច្រើនឥឡូវយើងមកដល់មែនណាបងប្អូនអើយច្រើនតរ៉េនគេបាទហើយឡានភ្ញៀវមកទិញច្រើនមែនតើបាទ
tôm chua bằng phố nơi này ô hiện từ cái bãi lại bị chua màu tiệt và nó rồi nó phố nơi này và lại lò nào ổn rồi lại bình đào mong một ổn này chua bảy bốn re lần đó này sẽ tôm chua bằng phố này Kiệt tuần mà rư bà Kiệt tuần mà rư thế với chưa nhật ngon trong bà sẽ chụp chụp dần vậy đã rồi chuyện tập bài là được bài như chúng ta ta là bay ta về mang không phải chụp không đăng là câu giờ mà lại đó là bay bật tay hay là cô thôi na ta bình đá bà ha sắp phải ta từ đây ha sắp phải ta bằng bộ nó cho nó không à hay ta lại xóm rôm và miền chập thì bay mượn pram hoặc một cái lô mình toàn bộ sai tại bộ sai trái cứ một cái lô cứ 40 bà ta lại ai tình ban bà tụi chơi bà